ូនណានៅក្បែរមនុស្សបែបណាយើងនឹងខ្លាយជាមនុស្សបែបនោះនៅជាមួយអ្នកតូចមួយថ្ងៃមួយថ្ងៃហើយយើងស៊ីផឹកនិយាយតែរឿងអ្នកដតីស្អែកគ្រាន់តែធ្វើការឲ្យគេងើបមិនទាន់ផងនៅជាមួយអ្នកធំគេជជែកពីឱកាសគេនិយាយពីលុយគេនាំយើងឲ្យស្គាល់មនុស្សដែលពូកែជាងយើងសំណាងបំផុតក្នុងជីវិតមិនមែនរើសបានមាសឬត្រូវឆ្នោតនោះទេតែមានមនុស្សម្នាក់ចង្អុលទឹះបង្ហាញផ្លូវយើងឲ្យដើរផ្លូវត្រូវផ្លូវជោគជ័យភាគ2 8ចង់ដឹងមនុស្សម្នាក់ជាមនុស្សបែបណាមើលត្រឹមតែអ្វីដែលគាត់បង្ហាញយើងមិនគ្រប់គ្រាន់ទេត្រូវមើលមនុស្សជុំវិញខ្លួនគាត់ទៀត9អ្នកដែលសរសើរអ្នកនៅមុខគេមិនប្រកាសថាជាមនុស្សល្អទេតែអ្នកដែលស្ដីឲ្យអ្នកនៅពេលដែលនៅតែពីអ្នកទើបជាមនុស្សដែលចង់ឲ្យអ្នកល្អពិតប្រាកដ10អ្នកដែលឧស្សាហ៍និយាយរឿងអាក្រក់របស់គេប្រាប់អ្នកជាទូទៅក៏និយាយរឿងអាក្រក់ពីអ្នកប្រាប់គេដែរ11អ្នកដែលចូលចិត្តនិយាយថាយល់មិត្តមិនគិតទេរឿងលុយកាក់ចុងក្រោយបាត់ទាំងមិត្តភាពបាត់ទាំងលុយកាក់រីឯអ្នកដែលនិយាយរឿងលុយឲ្យច្បាស់លាស់ហើយចាំនិយាយរឿងមិត្តភាពជាក្រោយចុងក្រោយមានទាំងលុយសម្បូរទាំងមិត្តភាព12អ្វីដែលគេផុសនៅលើបណ្ដាញសង្គមមិនបានបង្ហាញថាគេជាមនុស្សបែបណានោះទេគ្រាន់តែបង្ហាញថាគេចង់ឲ្យអ្នកគិតថាគេជាមនុស្សបែបណា13អ្នកដែលឧស្សាហ៍លើកជើងគេយកល្អកុំសូវរាប់បាន14អ្នកដែលមិនល្អចំពោះឪពុកម្ដាយគាត់កុំសូវរាប់លោកពេកព្រោះអ្នកមានគុណគាត់គាត់មិនល្អជាមួយផងចុះទម្លាំអ្នកជាអ្នកដតី15អ្នកដែលអាចនៅស្ងៀមនៅពេលដែលគេមូលបង្កាច់ឬចោទប្រកាន់ជាមនុស្សមិនធម្មតា